មមួយមកសบายអត់ហើយឈ្នះចាញ់ឈ្នះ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 ទិញប្រត់ទិញប្រត់បាទចង់រឿងប៉ុន្តែឥឡូវខ្ញុំមិនបត់ទេហើយព្រោះកម្មវិធីយើងបន្តទៅនៅភូមិបាទបាទមិនទេ